ាច់រឿងនេះយ៉ាងណាយ៉ាងណាស្ដាប់តែទៅហើយយកទៅបប្រតិបត្តិបើសរអំភៈថាសិទ្ធិជាវាសដែរត្រត្រង់នឹងគុណធម៌បើនៅក្នុងបណ្ដាឧបាសកទាំងឡាយក្នុងព្រះពុទ្ធសាសនាបើជីវៈរបស់ដូចនេះគឺមានសម្ដែងទុកនៅក្នុងគម្ពីរអត្ថកថាមនោរតពរណីបើនៅក្នុងកាលនោះបើក្នុងចំនួនព្រះពុទ្ធព្រះសមណគោលបំយ៉ាងហ្នឹងគឺលោកសោរហំកថាឧបាសកនេះបានកើតនៅក្នុងត្រកូលសទ្ធិម្នាក់នៅក្នុងក្រុងសាលថៃដែលមាតាបិតានឹងដាក់ឈ្មោះឲ្យលោកថាបុរៈពន្ធៈបើបសអងរពនៅចន្ទោបើឬហៅថាសោរអំភៈថាបើក្នុងកាលនោះពេលដែលលោកមានវ័យធំតាំងក្តីដឹងការខុសត្រូវបើទើបបានជាអ្នកមើលការខុសត្រូវចំពោះផ្ទះសម្បែងដែលតែលោកបានជាឧបដ្ឋាយិកាគឺទំនុកបំរុងរបស់ពពួកអន្តរថៃញោមបើថ្ងៃមួយព្រះដ៏មានវិភាកត្រង់ប្រមាលមើលបើនិស័យសត្វលោកក្នុងវេលាចិត្តភ្លឺដែលបើយើងរត់ទៅគឺជាបុតិកិច្ចសម្ដៅតលការកិច្ចដែរព្រះសម្មាសម្ពុទ្ធព្រះអង្គលោកត្រូវធ្វើប្រចាំថ្ងៃហើយបុតិកិច្ចរបស់ព្រះមានពុភិកគ្រប់ព្រះអង្គទាំងអស់យើងគឺមាន5ទី1នៅក្នុងវេលាព្រឹកព្រះអង្គលោកនិមន្តចេញទៅបណ្ឌបាទដើម្បីប្រសាទនៅបុតិកិច្ចទី1ទី2ពេលល្ងាចត្រង់សំដែងពធោទេសនាបាទទូលមានទី3ពេលប្រលប់ព្រះអង្គប្រទានវាទដល់ភិក្ខុសង្ឃក្នុងវត្តទី4នោះពេលអត្រាតព្រះអង្គដោះប្រស្នាទេបតាទី5ចិត្តភ្លឺព្រះអង្គប្រមាលមើលនិស័យសត្វលោកតើសត្វណាគួរនឹងទៅប្រោះសត្វណាគួរនឹងជួយសង្គ្រោះនិយាយទៅព្រះអង្គអត់មានទំនេរទេញ៉ាបើអត់មានទំនេរអត់មានបានសម្រាប់ទេបំពេញនូវពុទ្ធកិច្ចទាំង5នេះតើដល់ព្រះអង្គឃើញឧបនិស័យនៃព្រះសោតាបត្តិមគ្គរបស់សោរភៈបើរបស់សោរភៈថាសិទ្ធិហ្នឹងបើដល់ពេលត្រង់យាងចរិតភិក្ខាចាបើអានយាងទៅកាន់ផ្ទះរបស់សោរៈអង្គភថាសិទ្ធិបើកាលនោះបានឃើញព្រះដ៏មានវិភាហើយព្រះសមណគោលតំត្រង់ជាអ្នកដឹងប្រកាសក្នុងលោកបើព្រោះអញ្ចឹងហើយការដែលយើងមិនចូលទៅគាល់ព្រះពុទ្ធអង្គរមែងជាការមិនសមគួរទេនឹងគឺសរអំពថានឹងកាត់ចាំងកាត់ឃើញចាំងទើបចូលទៅគាត់ព្រះសាស្តាថ្លៃមកគុំព្រះអង្គតើហើយទទួលបាន2ព្រះសម្មាសម្ពុទ្ធក៏រតនាឲ្យព្រះអង្គចូលទៅក្នុងផ្ទះរបស់ខ្លួនតើអានោះឯដល់ពេលព្រះអង្គយាងចូលទៅដល់ក្នុងផ្ទះរបស់សរអំពថាសិទ្ធិបើដែរទៅកងទៅលើបលាំងដែលមានតម្លៃឲ្យបានថ្វាយចង្ហាន់បណ្ឌបាទដល់ព្រះសម្មាសម្ពុទ្ធកាលនោះព្រះអង្គទ្រង់ទទួលផតកិច្ច7សុរអង្គថាបើក៏បានគួយសំគួរឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គក៏សម្ដែងធម៌ឲ្យស្ដាប់តាមសំគ
របស់ខ្លួនហ្នឹងក្នុងកាលដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងធម៌ចប់សូរអំភថាសិទ្ធិក៏បានសម្រេចនៅសោតាបត្តិផលយ៉ាងទៅកាលនោះបានសម្រេចសោតាបត្តិផលហើយបានផលនៃការចូលទៅដល់ប្រសើរនៃព្រះនិព្វានព្រះរយបុគ្គលថ្នាក់ដំបូងក្នុងព្រះពុទ្ធសាសនាទៅសូរិយអំភថាសិទ្ធិនេះជាសម្បត្តិតើរបស់យើងតែថ្ងៃនេះព្រះសម្មាសម្ពុទ្ធបានស្ដេចយាងទៅកាន់ផ្ទះរបស់គេហើយគេបានស្ដាប់ពធទេសនាព្រះសាស្តាហើយបានធ្វើមេឲ្យប្រកបឡើងខ្ញុំបើធ្វើឲ្យប្រកបឡើងព្រោះហេតុដូច្នោះហើយត្រូវធ្វើឲ្យដឹងថាគេកន្លងផុតអំពីវិស័យរបស់យើងទៅឬថាគេនៅមិនទាន់កន្លងផុតវិស័យរបស់យើងទេកាលវាមានចិត្តបាបកអញ្ចឹងក៏បានប្រែកលាខ្លួនឲ្យមានរូបស្តៀងនឹងព្រះសម្មាសម្ពុទ្ធទៅឲ្យកាន់បាបនឹងក្រងជីវិតទៅកាន់ក្រងជីវិតដើរទៅដោយអាកប្បកិរិយានៃព្រះសម្មាសម្ពុទ្ធហើយថែមទាំងជាអ្នកប្រកបទៅដោយមហាបរិស័ទលក្ខណៈ32ប្រការបើទៅចូលនៅមុខក្លោងទ្វាររបស់សូរអំភថាសិទ្ធិហ្នឹងបើតែសូរអំភថាសិទ្ធិហ្នឹងបានជ្រាបដំណឹងថាព្រះសម្មាសម្ពុទ្ធយាងមកក៏ថាការយាងមកដោយមិនមានកំណត់ប៉ិតតកតរបស់ប្រពុតទាំងឡាយរំែងប្រព្រឹត្តទៅមានតើមិនមានទេបើព្រះអង្គបានយាងមកហើយព្រះអង្គយាងមកអីទៀតព្រោះហេតុអីនឹងសូរិយអំភថាកិតអញ្ចឹងក៏ដោយលោកក៏ទើបទៅរកមាននោះតែព្រះកលាដោយព្រះកលាខ្លួននឹងដោយរស់រាន់នឹងដោយសង្កល់ថាព្រះសម្មាសម្ពុទ្ធការលោកទៅដល់ទើបក៏ថ្វាយគុំបើក្រាបចុះហើយឈរក្នុងទីដ៏សំគូហើយក៏ទូលសួរថាបបប៉ិតព្រះរាមាបណ្ដាញដែរបងបានទទួលចង្ហាន់សាច់បាច់ហើយក៏យាងត្រឡប់ទៅវិញតែព្រះអង្គទ្រង់អាស្រ័យហេតុអ្វីទើបព្រះអង្គយាងត្រឡប់មកទៀតព្រះអង្គមេត្តាពោថាមនីសូរិយអំភថាកាលតថាគតពុលធោមានធោបាត់មួយដែលតថាគតមិនបានពិចារណាហើយពុលទៅគឺតថាគតពោលថាខណ្ឌ5សុទ្ធតែជារបស់មិនទៀងជាទុក្ខជាអនត្តាហើយមែនយកបើអញ្ចឹងខណ្ឌទាំង5ហ្នឹងគឺជារបស់មិនទៀងឯងហើយក៏ជាទុក្ខដែរយើងរស់នៅសពថ្ងៃសពក៏ដោយសារខណ្ឌទុក្ខក៏ព្រោះតែសារខណ្ឌរកស៊ីកេងប្របាញ់រួចចប់ប្លន់គេក៏ដោយសារខណ្ឌមិនចឹងឯងទេចាំបើយសាខណ្ឌទាំង5ហ្នឹងមានរូបវត្តនាសញ្ញាសង្ខារនិងវិញ្ញាណធ្វើឲ្យគ្រប់សពបែបយ៉ាងទាំងអស់គឺដើម្បីបំពេញឲ្យខណ្ឌទាំង5ហ្នឹងឯងមិនចឹងឯងទេបើនៅក្នុងមនុស្សមួយគឺមានខណ្ឌ5បើយើងរងទុកណាស់ដោយសារខណ្ឌទាំង5នេះមិនអស់ចិត្តហើយទៅយករូបមួយទៀតបើអញ្ចឹងរូបបាន2រូបបាន2អញ្ចឹងខណ្ឌហ្នឹង10រិតទៅទុកទៀតហ្នឹងមិនអញ្ចឹងទេយើងបើបន្តិចទៅកូនឈឺបន្តិចទៅប្រពន្ធឈឺមែនយើងបើសាប់សាងរាងកាយដោយ
mà sao lê cường xong an xe cô bầm bình tật ỏi ỏi khăn mình đây bờ mình chắc là nhờ bờ mình chắc đôi chơi ỏi tay khăn trăm mình bên đôi chơi ỏi tê nấy cứ miền nâng dây dùm buộc sợ để ăn cả thạc này khăn thằng trăm nó bên đôi chơi ỏi tự ngọt hê bờ bà này ta khăn thằng trăm nâng khăn khắc vì tiếng khăn khắc có bên dùm tốt đài bờ khăn khắc chia được bọc tiếng tốt thật thế nâng tăng nửa muộm sợ để ăn cả thạc nâng cất thả biết rằng nít chỉ biết đài ngùng bờ biết là bọn của phốp chẳng lái đai mình khai chỉ bi bởi cả rừng mê mình miến cá lô bị cha rồi mà hỏi tư vật tha chứ một thà miến rồi mê chia sẻ trái chùm bút bệnh sử mà sẵn phút bởi cô nít bởi cọp chia mì ai tư bố lại mà chạy nè anh chị miến rứ bây giờ xong đây đây bây giờ là giả xa vẹn vô hỏi rồi mến bật gọt đó mình đôi chìa kê cắt đòi phụ thảo đôi chìa đây hãy đừng nhớ miền nút tơ mình ai đầm rong khuôn chìa bọc ở đây bán tơ vô thả mình nhớ xô rẽ âm vật thả mến hỏi dương chỉ miền xô rẽ âm vật thả nâng có bờ đằng tham miên rồi lột chẳng lại chẳng rồi chẳng còn cơ đói mình ai thơ hỏi sự thiê rồi bỏ dưỡng nhóm gió màn lại bờ bờ mà hà cụ đọng bờ sơ mà xăm phút cao nâng trông xâm đánh thô đỏ dưỡng trông màn xâm đánh ở dưỡng đăng thả xong khá rồi thô tình lái chia anh ấy chẳng chia tục kháng chia anh ấy ta được chứ này lúc còn mơ chờ nơi tròn một con thuyền tẹt rồi bỏ dưỡng lời và mấy bạn sẽ đáp biết dùm đây rồi bỏ sâu rẽ tâm thật thật nên có mình ai cô lời cho lòng bạn tư bạc bình phí nâng tầy rồi và chấm nay sau đây ông phải thả sự thay đi bàn chôl được quả bệnh sử vị và bệnh vị chết ở miền đó được nông vì lìa là nghiệp đó và đại miền thơ ơi của ông trông triệp hỏi được gặp tù thả bỏ bật bệnh ông đó chấm ra miền phía yếm tầm bảy thơ ơi sự thiê rồi bỏ cái nhóm bỏ hóa này cái cơ đau giả cả rạ nhạc đi anh bây giờ mà bây giờ phải phải bây giờ trông thơ rương lý áo chỉ đào hát tư trông bỏ cả tàn tăng sau rác âm bỏ thạc sẽ thấy nâng tốt lực nóng đầm này và áo chỉ nét là xa chiếc một bà sợ tình lãi lại kháng nét miền sự thiê trẻ thoa môn cử cáo nông và bốt tư xác xa nạ và hãy à quay đại sau đó em phải thạc sự thấy nè đại ban tự tua ca lưu đùm ca áo ý chỉ nè và xa chiếc của bà xa tỉnh lại này kháng chỉ nè miền sự đầy trẻ thoa môn cử cáo cứ à sai rồi hết bây giờ và tí môi hết không ở tay được chiếc tí bí hết được không phải chụp bọn hãy cho hết được không ở tay được chiếc nó nhận mấy cứ xô rẽ ăn cả tháng nó cứ bán một bình bán một bình của xô và xa xô và bán một bình con cà mà là xô và bỏ nước để thừa tục ruột thao hay một nào ở bán đêm nay nụ nơi nóng tí trong buộc bởi phép này bởi bắt tầm mơ tờ rẽ xa mà xàm hồn chẳng mang này ta sau rẽ âm và tạo bảo xóa nó ngại lọc bị chiếc môn ạ bà
ลอบเตยโจลกอดเป็นสมาสังพุทธปนิมปัตตมุตตะเรียหายบานเคยเป็นสมาสังพุทธปัตตมุตตะเรียนั้นประกาศแต่งตั้งบาสองเนี่ยในขนมดมไนภาษาจีนเก๊ะคเมียนสิกได้เจอทราบเมียนสิเทียนมันกำลังแต่งจังมันเพื่อเอาสวรรค์อามกระทำสิไทยนั้นเป็นจัดในขนมดมไนนั่นแหละบานขัดคอมเป็นบอนเป็นกระสอบนั่นตีมือไอ้ปากกามวยเตี้ยนั่นคือหายครั้งไปจากบ้านนั่นคือบ้านต่อกาแต่โลกมันย่อมย่อมจมพัวไม่ยังได้ทำไมได้ไม่ยังย่อมเออได้หนุ่มมอกตุ่มเลียสะเทียบอักขลุ่นนั่นไงเออนั่นไงได้เมียเมาเหม็นนั่นไอ้เพียบจิตเนี่ยดักจัดเยื่อขนองปปตศาสนานั่นเออการนั่นព្រះសម្មាសម្ពុទ្ធត្រាស់ចំពោះភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយសូរិយធម្មថានេះដែលប្រកបទៅដោយធម៌6ប្រការជាអ្នកដាក់ចិត្តជឿចំពោះព្រះតថាគតឃើញនៅអមតៈធម៌ធ្វើឲ្យចិត្តច្បាស់នៅអមតៈធម៌ដោយធម៌6ប្រការប្រមួយប្រការនោះទី1ជាអ្នកមានសទ្ធាជ្រះថ្លាមិនញត់ញ័រក្នុងគុណប្រពុតនឹងមួយតើអ្នកខ្លៃនឹងល្អនឹងញោមតើអញ្ចឹងត្រូវចាំឡើងហ្នឹងណាល្អទី1គឺជាអ្នកមានសទ្ធាជ្រះថ្លាមិនញត់ញ័រក្នុងគុណប្រពុតតើបានតែជឿជឿឲ្យសុខតើទី2ជាអ្នកមានសទ្ធាជ្រះថ្លាមិនញប់ញល់ក្នុងគុណពធបាទទី3ជាអ្នកមានសទ្ធាជ្រះថ្លាមិនញប់ញល់ក្នុងគុណប្រសងហើយទី4នោះជាអ្នកមាននៅអរិយសាលគឺសំដៅដល់លោកពុទ្ធសាលដែលអស់ទៅនៅទូហើយទី5ជាអ្នកមាននៅអរិយយញ្ញអរិយញ្ញាណគឺបានដល់សម្ដៅទៅដល់បច្ចវេកណញានគឺញានដែលពិចារណានៅមគ្គនឹងផលទី6ជាអ្នកមាននៅអរិយមត្តគឺបានដល់ផលវិមត្តបានដល់ផលគឺការផុតសលាចាំពីកិលេសរបស់សិក្ខាបកុលមនីយវិខោទាំងឡាយសារិអំបថាជាអ្នកប្រកបទៅដោយធម៌6ប្រការនេះឯងជាអ្នកតាំងចិត្តជឿចំពោះព្រះសម្មាសម្ពុទ្ធបាទសេចក្តីល្អផ្សេងផ្សេងដែលសូរិយអំបថាក៏បានសក់បានធ្វើទុកមកហើយរាប់ថាជាឧទាហរណ៍បាទអំពីជីវប្រវត្តិរបស់លោកនេះតែបានជឿរើសបើហើយរាប់តាមសាសនាបុគ្គលអ្នកឆ្លៀសប្រមែងជ្រើសរើសផ្លែឈើដែលល្អដែលមានប្រយោជន៍ដល់អ្នកទទួលទានមែនមែនយ៉ាងបើមិនមែនរាប់អានសាសនាបែបតាមគេបាទដែលមិនខុសអ្វីទៅនឹងមនុស្សដែរខ្វះបាទជឿអ្នកដតីប្រាប់ដោយខ្លួនឯងមើលមិនឃើញហើយយើងក៏អញ្ចឹងដែរយើងជឿទៅលើគុណប្រពុតជឿទៅលើគុណពធជឿទៅលើគុណប្រសងនេះដោយយល់ឃើញដោយបញ្ញាខ្លួនឯងមិនចឹងទេញោមបើមិនជឿតាមគេទេសតិបញ្ញារបស់យើងម្នាក់នេះញោមចាត់ថាជាគ្រឿងសំគ្រាក់សម្រាប់ពិសោធន៍ត្រេះត្រិះសេចក្តីពិតយើងទើបគួររើសសតិបញ្ញាជ្រើសរើសវត្ថុដែរជាគុណដែលជាប្រយោជន៍និងជាវាវត្ថុដែរมันមានប្រយោជន៍มันចឹងឯងយល់បាទហើយតែជ
chia con phải giao những chia nguyên một thọ đại mình miên con mình miên phải giao nợ dương nâng tự tua bán nợ pha lọ con ông cá bỏ bật tới ngày chỉ vật giáng miên và sát tập hiệp bật của con thưa ai đầm nà chỉ vật là bao nhiêu bán nợ sẽ cái đây sọc sẽ cái đây dùm lãn sâu mạng nằm mô tình yên nâng ai cả xâm đầy bất thô tí xa nực nông nìa vô lìa cả nì mùi màu lầm lầm nhộm tờ hay chi viện bộ vật bộ bộ sau rẻ âm phá thảo bà sọt nếp cư thầm mạng xâm đáy nằm bầy ai nhật nhuông bàn kết bị chá rà nà rốc hẹp phòng rứ gờ ao nhật nhôm bột bò đi sạc tình hoa bàn dọc tụ cách bị chà ra ná hơi cửa rốt bạc thì bạc cái lấy ná đá trầm trâu bờ lấy mình trầm trâu bỏ cháu cho nhôm bờ chẳng có sao mà chọc bờ nè nơi chi viện bột bò tụ bờ